ប <Sess> ន្តទស្សនានៅព័ត៌មានជាបន្តទៀតនេះប្រិមមត្រួទស្សនិកជនកាលពីថ្ងៃទី11ខែកញ្ញាកាលពីម្សិលមិញឯកឧត្តមហួតហៈតํานាងដល់ស្ពងខ្ពស់របស់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតបានអញ្ជើញចូលរួមជាអធិបតីនៅក្នុងពិធីប្រកាសទទួលស្គាល់ក្រុមជំនួយការលេខាធិការដ្ឋាននៃយុវជនគណបក្ដិណកណ្ដាលនៅទីស្ដីការកណ្ដាលគណបកប្រជាធិបតេយ្យកម្ពុជារីកទិនីភ្នំពេញ អាយកដំហ៊ូតហកសមាជិកគណៈកម្មាធិការកណ្ដាលនឹងជាប្រធានលេខាធិការដ្ឋាននៃយុវជនគណៈបំណាគណ្ដាលតํานាងដល់ស្ពងពូអាយកដំអតីតហ៊ុនម៉ាណែតសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាល នឹងជាប្រធានយុវជនគណៈបក្បញ្ញគណ្ដាលអញ្ជើញចូលរួមជាអធិបតីក្នុងពិធីប្រកាសទទួលស្គាល់ក្រុមជំនួយការលេខាធិការដ្ឋាននៃយុវជនគណៈបក្បញ្ញគណ្ដាលចំនួន471រូបនាព្រឹកថ្ងៃទី11ខែកញ្ញា2022នៅទីស្នាក់ការគណ្ដាលគណៈបកប្រជាជនកម្ពុជារាជធានីភ្នំពេញបន្ទាប់ពីបានផ្សព្វផ្សាយសិក្ដីកំណត់ស្ដីពីទូនេទីភារកិច្ចសិទ្ធិរចនាសម្ព័ន្ធនិងរបៀបរបបធ្វើការរបស់ យុវជនគណៈបអ្នកតនកណ្ដាលក៏ដូចជាសិក្ដីសម្រេចស្ដីពីការតតួស្គាល់សមាជិកក្រុមជំនួយការលេខាធិការដ្ឋាននៃយុវជនគណៈបអ្នកតនកណ្ដាលរួចមកឯកឧត្តមហ៊ុនហាក់ក៏បានពង្រំ្នមក្នុងការផ្ដំផ្ញើសាក់សឺសុខទុក្ខពីឯកឧត្តមហ៊ុនម៉ាណែតជូនចំពោះថ្នាក់ដឹកនាំនិងសមាជិកសមាជិកាក្រុមជំនួយការលេខាធិការដ្ឋានយូកូកោទាំងអស់នៅក្នុងឱកាសនេះដែរ ឯកឧត្តមហតហាក៏បានក្រានរំលឹកអំពីគោលការណ៍សំខាន់ៗរបស់គណៈបកដែលបានដាក់ចេញដោយសម្តេចជោហ៊ុនសែនប្រធានគណៈបកដូចជាសិល្បៈនៃការចែករំលែកយុទ្ធសាស្ត្រឈ្នះឈ្នះគោលការណ៍សមោហភាពដឹកនាំបុគ្គលទទួលខុសត្រូវដូចដែលយើងបានសម្ដែងនៃការគ្រប់គ្រងតាំងពីដើមរៀងមកការជ្រើសរើសឯកឧត្តមបណ្ឌិត គ <laughs> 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 ឺពិតជាស័កសមនៅក្នុងនាមជាអសរាជនវ័យក្មេងនិងជាបញ្ញវន្តផ្នែកដោះឆ្នាំមួយរូបពោពេញទៅដោយសមត្ថភាពទេពកោសល៍គុណធម៌សិលធម៌សុជីវធម៌ល្អនិងតែងតែដំកល់ផលប្រយោជន៍ជាតិនិងប្រជាជនជាធំនៅក្នុងក្របដំណាក់កាលទាំងអស់មុននឹងបញ្ចប់ឯកឧត្តមហូតហាក់បានអពីវនីយឲ្យក្រុមជំនួយការទាំងអស់ ចាប់ផ្ដើមបំពេញការងារជាមួយគ្នាក្នុងលក្ខណៈជាបងប្អូនស្មារតីស្មារនិងចូលចងចាំចនិចនៅបណ្ដាម្របស់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតគឺការគោរពវិន័យការបំពេញភារកិច្ចប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់និងឈលលើគោលការណ៍សាមគ្គីឯកភាពផ្ទៃក្នុងនិងកិច្ចសហប្រតិបត្តិការល្អហើយដើម្បីធានាឲ្យបានប្រៀបឈ្នះជាបន្តទៀតយើងទាំងអស់គ្នាជាសមាជិកសមាជិកាកណៈបកត្រូវបំផុសចលនាដោយធ្វើសកម្មភាព គ្រប់រូបភាពនឹងត្រូវត្រៀមលក្ខណៈឲ្យបានគ្រប់គ្រាន់ដើម្បីចូលរួមអនុវត្តឲ្យមានប្រសិទ្ធភាពខ្ពស់តាមគោលនយោបាយនិងសេចក្តីណែនាំរបស់គណៈបកហើយត្រូវទៅបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាយើងនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះឲ្យបានគ្រប់គ្រគ្រប់គ្នា